មប្រភពពី Reuters ក្រុមហ៊ុន Boeing បានជួបប្រទះហានិភ័យមួយចំនួនដូចជាការអាក់ខានការងារនៅកន្លែងផលិតយន្តហោះនៅក្នុងទីក្រុង Seattle ព្រមទាំងការទម្លាក់ចំណាត់ថ្នាក់ឥណទានផងដែរតើនៅចំពោះមុខបញ្ហាទាំងអស់នេះក្រុមហ៊ុន Boeing អាចនឹងសម្រេចបានគោលដៅផលិតយន្តហោះរបស់ខ្លួននៅចុងឆ្នាំនេះបានដែរឬទេអ្នកវិភាគមកពីទីភ្នាក់ងារវិតម្លៃ Moody និង S&P បានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters ថាក្រុមហ៊ុនផលិតយន្តហោះ Boeing របស់អាមេរិកតាក់ទងជាមួយនឹងមិនអាចសម្រេចបានគោលដៅផលិតយន្តហោះ Model 737 Max ដ៏សំខាន់របស់ខ្លួននៅឆ្នាំ2024នេះដែលនិយាយថាក្រុមហ៊ុនប្រឈមនឹងបញ្ហាគណៈពេលការកែលម្អយន្តហោះដែលលក់ដាច់បំផុតរបស់ខ្លួននេះយោងតាមទីភ្នាក់ងារសារព័ត៌មាន Reuters គោលដៅផលិតកម្មរបស់ក្រុមហ៊ុនផលិតយន្តហោះរបស់អាមេរិកនេះត្រូវបានផលិតយន្តហោះ Model Max ចំនួន38គ្រឿងក្នុងមួយខែនៅចុងឆ្នាំ2024នេះពោលគឺការឡើងពីចំនួន25គ្រឿងក្នុងមួយខែនៅក្នុងខែកក្កដាក្រុមហ៊ុន Moody និងក្រុមហ៊ុន S&P បានឲ្យដឹងថាគោលដៅនេះនឹងអាចមិនសម្រេចបានរហូតដល់ឆ្នាំ2025ដោយសារតែហានិភ័យនានាដូចជាការអាក់ខានការងារដែលអាចកើតមានឡើងនៅតាមទីកន្លែងផលិតយន្តហោះនៅក្នុងទីក្រុង Seattle ទោះជាយ៉ាងណាទីភ្នាក់ងារវិតម្លៃចំណាត់ថ្នាក់ឥណទានទាំងពីរនេះបានឲ្យដឹងកាលពីថ្ងៃសុក្រសប្តាហ៍មុនថាក្រុមហ៊ុន Boeing មិនប្រឈមមុខភ្លាមៗទៅនឹងហានិភ័យនៃការទម្លាក់ចំណាត់ថ្នាក់ឥណទានដែលនឹងធ្វើឲ្យចំណាត់ថ្នាក់ឥណទានរបស់ក្រុមហ៊ុនទាំងពីរធ្លាក់ចុះដល់ប្រមាណល្អនោះទេលោកចនធនរតជាអ្នកវិភាគនាំមុខអំពី Boeing មកពីក្រុមហ៊ុន Moody បានសន្និដ្ឋានក្រុមហ៊ុនផលិតយន្តហោះអាមេរិកនេះនឹងអាចផលិតយន្តហោះ Max បានតែ32គ្រឿងតែប៉ុណ្ណោះនៅក្នុងមួយខែនៅចុងឆ្នាំ2024នេះហើយអាចឈានដល់កម្រិតគោលដៅចំនួន38គ្រឿងនៅឆមាសទី2ឆ្នាំ2025លោក Ben Santano នាយកផ្នែកអាកាសចរក្រុមហ៊ុន S&P Global Rating បានមានប្រសាសន៍ថាយើងមើលឃើញហានិភ័យក្នុងការឈានដល់ចំនួននោះ38គ្រឿងរួមទាំងការចរចាអំពីការងារនិងប្រវត្តិរបស់ក្រុមហ៊ុនក្នុងការចែកចាយយន្តហោះតិចជាងគោលដៅលោកបានបន្ថែមទៀតថាយើងមើលឃើញថាការបង្កើននិងស្ថិរភាពផលិតយន្តហោះ Max ថាជាការចាំបាច់ដើម្បីបង្កើតលំហសាច់ប្រាក់ដោយសេរីពលគឺជាអ្វីដែលនៅទីបំផុតយើងពិនិត្យមើលសម្រាប់ការវិនិច្ឆ័យចំណាត់ថ្នាក់ឥណទាន